เรื่องกุมภะโคสกะสัทธัยព្រះបរមសាស្តាទ្រង់ប្រពំកុម្ភៈកោសកៈសិទ្ធិជាកូនរបស់សិទ្ធិក្រុងរាជក្រឹត្យកាលអហិវេតកៈរោគកើតឡើងហើយដល់សិទ្ធិជាបិតាសិទ្ធិបុត្រនោះក៏បានរត់ភៀសខ្លួនកិច្ចចេញអំពីអហិវេតកៈរោគនោះទៅរស់នៅក្នុងស្រុកមួយលុះរស់នៅក្នុងស្រុកនោះបាន12ឆ្នាំហើយក៏ត្រឡប់មកស្រុកកំណើតរបស់ខ្លួនវិញសម័យថ្ងៃមួយកុម្ភៈកោសកៈគិតនឹងជីកយកកំណប់ទ្រព្យដែលខ្លួនបានកប់ទុកពីមុនយកមកប្រើប្រាស់តែខ្លាចក្រែងមានសេចក្តីអន្តរាយកើតដល់ខ្លួនទើបបានបន្លំខ្លួនធ្វើជាអ្នកស៊ីឈ្នួលគេដើម្បីយកប្រាក់មកចិញ្ចឹមជីវិតធ្វើហាក់បីដូចជាខ្លួនជាអ្នកកំសត់ទុរគតគ្រានោះព្រះរាជាព្រះនាមពំពិសារទ្រង់សង្កត់នៅសំឡេងកុម្ភៈកោសកៈនោះហើយទ្រង់ជ្រាបថាបរិនេះជាអ្នកមានទ្រព្យសម្បត្តិច្រើនហើយទ្រង់បានស្រាវជ្រាវរកការពិតលុះទ្រង់ដឹងច្បាស់ហើយទ្រង់ព្រះរាជទាននៅដំណែងជាសិទ្ធិនិងរាជធីតារបស់ព្រះអង្គឲ្យដល់កុម្ភៈកោសកៈជាមហាសីក្រោយមកព្រះបាទពំពិសារបាននាំកុម្ភៈកោសកៈសិទ្ធិទៅក្រាបថ្វាយបង្គំព្រះសាស្តាស្រេចហើយក្រាបទូលនូវគុណសម្បត្តិរបស់កុម្ភៈកោសកៈសិទ្ធិថ្វាយដល់ព្រះសាស្តាទ្រង់ជ្រាបព្រះសាស្តាទ្រង់ត្រាស់នៅព្រះគាថាយ៉ាងនេះថាឧត្ថាននវតោសតិមតោសុចេកម្មេសនិសមៈកាវិណោសញ្ញតាសៈធម្មជីវិណោអបមត្តសៈយសោភិវត្តតិយុតែងចម្រើនរុងរឿងដល់បុគ្គលអ្នកដែលមានសេចក្តីប្រឹងប្រែងមានស្មារតីមានការងារបរិសុទ្ធជាអ្នកពិចារណារួចហើយទើបធ្វើជាអ្នកសង្រួមរស់នៅដោយធម៌ជាអ្នកមិនប្រមាថសូមអនុមោទនា